ជំរាបសួរបងប្អូនជំរាបសួរស្វាគមន៍បងប្អូនទាំងអស់គ្នាមកកាន់ការ live របស់ page ផ្សារធម្មជាតិកសិករខ្មែរបងប្អូនទទួលបានរូបភាពច្បាស់សលេងច្បាស់comment ប្រាប់ខ្ញុំម្នាក់មួយខ្ញុំដឹងថាបងប្អូនទាំងអស់គ្នាប្រកាសជាចាំចម្លើយចេញពីមាត់យ៉ាដាទាំងអស់គ្នាបន្ទាប់ពីបានឃើញព័ត៌មានផុសផ្សព្វផ្សាយហើយនឹងការផុសផ្សព្វផ្សាយផ្សេងផ្សេងគ្នាចឹងខ្ញុំសូមបងប្អូនទាំងអស់គ្នាចូលមកបើសិនជាមានទទួលបានរូបភាពច្បាស់សលេងច្បាស់ឬក៏រអាក់រអួលអីបងប្អូនទាំងអស់គ្នាប្រាប់ខ្ញុំបងព្រោះនេះគឺជាសារដែលសំខាន់បំផុតដែលខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាដឹង ជំរាបសួរបងសៃនិតជំរាបសួរបងជំរាបសួរបងសៃនិតជំរាបសួរចេះតែខ្ញុំមានតំណែងលក់ច្រើនប្រភេទហ្មងបងទាំងអស់គ្នាមានតំណែងលក់ច្រើនប្រភេទប៉ុន្តែខ្ញុំសុំអត់តន់លក់តំណែងទេខ្ញុំចង់បកស្រាយឲ្យច្បាស់អស់មន្ទិលសង្ស័យត្រឹមហ្នឹងកុំឲ្យបងប្អូនឮព័ត៌មានតែមួយជ្រុងស្ដាប់តែមួយជ្រុងបងប្អូនទាំងអស់គ្នាពិចារណាចានិយាយស្ដាប់ខាងគេនិយាយឲ្យស្ដាប់ខាងខ្ញុំនិយាយផងកុំស្ដាប់តែខាងគេឲ្យវិភាគបងខ្ញុំសុំបងប្អូនទាំងអស់គ្នាតែប៉ុណ្្នឹងទេបងអើយ បាគាត់បាគាត់កើមកអូណូ ណែកូនណែខ្ញុំអត់ខកកូនសួស្តីបងសួស្តីទទួលបានរូបច្បាស់នៅចៃទៅខ្ញុំទទួលស្គាល់ថាការរកស៊ីគឺតែងតែមានបញ្ហាខ្លះហើយមនុស្សដែរអង្គុយចាំតែសោចខ្ញុំក៏មានមិនខ្វះដែរបងបងទាំងអស់គ្នាប៉ុន្តែខ្ញុំចាំបាច់ត្រូវចេញមកនិយាយដើម្បីការពារភាពស្អាតស្អំរបស់ខ្ញុំចាព្រោះមនុស្សខ្ញុំអត់ដែរចេះ drama នៅក្នុង Facebook page គេបងប្អូនអាចមើលបាន page ខ្ញុំគឺនិយាយតែការរកស៊ីលក់ដូរតែប៉ុណ្្នឹងឯងអត់ដែរនិយាយប្រខូចអ្នកណាអីគឺអត់ទេបងចាOK បងច្បាស់ហើយខ្ញុំជំរាបសួរបងប្អូនទាំងអស់គ្នាជាផ្លូវការម្ដងទៀតខ្ញុំឈ្មោះព្រំសុកណយម្ចាស់ផ្សារធម្មជាតិកសិករខ្មែរសូមអះអាងនៅត្រង់នេះថាខ្ញុំលក់ទុរេនដែលមានគុណភាពពិតប្រាកដមិនទុរេនដែលខ្ញុំលក់មិនមានសារធាតុណាមួយដែលរាជរដ្ឋាភិបាលហាមឃាត់នោះទេសូមស្ងាត់និយាយទៅបងប្អូនទាំងអស់គ្នាមានសិទ្ធិ comment បែបម៉េចក៏បានដែរព្រោះដោយសារតែខ្ញុំមិនដែលបិទសិទ្ធិអតិថិជនឬក៏បងប្អូនណាម្នាក់មក comment អំពីខ្ញុំទេខ្ញុំគ្រាន់តែជាក្មេងម្នាក់តូចតាចមិនមានខ្សែពួរធំនៅពីក្រោយខ្នងមិនមានទ្រព្យសម្បត្តិទ្រព្យធនអីទេបងអាចមើលបានផ្ទះខ្ញុំអញៀបអស័យអញ្ជាងក្តារឡាយលក់នៅភូមិចង់កាត់មាត់ញើគ្រាន់តែចិញ្ចឹមកូន រកស៊ីមិនដែលរំពឹងថានឹងមានវិឡាស្កឹមស្កៃនៅទេគ្រាន់តែឈ្នះភាពខ្វះខាតរបស់ខ្លួនឯងហើយហេតុផលដែលធ្វើឲ្យមានរឿងដែលថាឲ្យខ្ញុំដោយសារតែខ្ញុំលក់ទំនិញថោកពេកបងប្អូនទាំងអស់គ្នាបើសិនជាបងប្អូនទាំងអស់គ្នាមិនពេញចិត្តខ្ញុំបងប្អូនទាំងអស់គ្នាអាចអូសរំលងខ្ញុំបានប៉ុន្តែមិនត្រឹមតែមិនអូសរំលងទេបងប្អូនមួយចំនួនធំបានចូលមកបន្តិចផ្ដាសាខ្ញុំដូចតែបងប្អូនបានឃើញអញ្ចឹងមានសពគ្រប់រូបភាពទាំងអស់ខ្ញុំអត់ដែរបង្ខំឲ្យអតិថិជនណាម្នាក់មកទិញអីវ៉ាន់ខ្ញុំទេទោះទិញអីវ៉ាន់ហើយសុំ cancel ការកម្មង់វិញក៏ខ្ញុំព្រមដោយមិនទៀមទាលុយពីបងប្អូនទាំងអស់គ្នាដែរចាខ្ញុំព្រមបងប្អូនទាំងអស់គ្នាខ្ញុំព្រមគ្រប់យ៉ាងទាំងអស់ខ្ញុំព្រមឲ្យគេផុសជេរខ្ញុំខ្ញុំព្រមឲ្យគេផ្សាយជេរខ្ញុំខ្ញុំព្រមគ្រប់យ៉ាងបើសិនជាបដូរទៅជាអ្នកលក់ផ្សេងវិញតើបងគិតថានឹងមានឱកាសដែលបងអាចជេរគេបានអត់ខ្ញុំទទួលស្គាល់ថាខ្ញុំលក់ថោកប៉ះពាល់ទីផ្សារគេច្រើនប៉ុន្តែខ្ញុំមិនដែលគិតថានឹងបំផ្លាញអ្នកណាម្នាក់ដោយសារតែសម្ដីរបស់ខ្ញុំដោយសារតែការរកស៊ីរបស់ខ្ញុំទេតាំងពីដើមអើយមកខ្ញុំគ្រាន់តែចង់ឈ្នះភាពខ្វះខាតរបស់ខ្លួនឯងហើយផ្ទះខ្ញុំខ្ញុំនៅរាល់ថ្ងៃមិនមែនដីខ្ញុំទេណាខ្ញុំធ្លាប់បញ្ជាក់ប្រាប់បងប្អូនទាំងអស់គ្នាគឺដីគេសល់ពីដូនតាហៅស៊ីចិញ្ចឹមគ្រប់គ្នានៅក្នុងផ្ទះដោយមិនដែលបំពសង្គមសំបីតែម្ដងប៉ុន្តែគ្រប់គ្នាបែរជាគិតថាខ្ញុំបំពសង្គមគ្រប់គ្នា ប្រើរូបភាពតែមួយជ្រុងតូចមកកាត់ក្តីសេចក្តីខ្ញុំថាខ្ញុំបែបនេះខ្ញុំបែបនោះប៉ុន្តែមិនដែលជួបខ្ញុំផ្ទាល់ចាគេផុសច្រើនព្រោះគេរួមគ្នាដើម្បីផុសអ្នកខ្លះមិនមែនជាអតិថិជនរបស់ខ្ញុំទេបងអ្នកខ្លះមិនមែនជាអតិថិជនរបស់ខ្ញុំទេហើយបើសិនជាបងប្អូនទាំងអស់គ្នាគិតមកលើខ្ញុំមិនល្អខ្ញុំលក់តរេនដែលប៉ះពាល់ដល់សុខភាពបងប្អូនទាំងអស់គ្នាតើខ្ញុំចង់សួរថាតើមានអ្នកណាធ្លាប់ញ៉ាំតរេនខ្ញុំហើយមានបញ្ហាដែរឬអត់បង តើមានអ្នកណាដែលញ៉ាំតរៀនខ្ញុំហើយមានបញ្ហាដែរឬអត់ខ្ញុំគ្រាន់តែសួរបងប្អូនទាំងអស់គ្នាកន្លែងហ្នឹងខ្ញុំសុំវិញខ្ញុំសុំអ្នកឆ្លើយជាមួយខ្ញុំដោយសុទ្ធតែចិត្តតើមានអ្នកណាញ៉ាំតរៀនខ្ញុំហើយមានបញ្ហាដែរឬអត់តើដែលមានអ្នកណាយកតរៀនខ្ញុំចូលទៅផលិតនៅឡាបូមានសារធាតុដែរឬរដ្ឋាភិបាលហាមឃាត់ដែរឬអត់ហេតុអីបានគេលក់តរៀនទូទាំងស្រុកខ្មែរតែថាឲ្យខ្ញុំមួយខ្ញុំគ្រាន់តែចង់ដឹងប៉ុណ្ណឹង ខ្ញុំគ្រាន់តែចង់ដឹងប៉ុណ្ណឹងថាហេតុអីបានគេលក់តរេនទូទាំងស្រុកខ្មែរថាឲ្យតែខ្ញុំមួយបើបងឆ្លើយថាតរេននៅខ្មែរអត់មានទេចុះគេលក់តរេនស្រ័យថាតរេនខ្មែរមកកណោហេតុអីបានបងមិនថាបងថាតែខ្ញុំមួយហេតុអីបងចង់ជន់ក្មេងហ្នឹងបងចង់កាត់ដៃកាត់ជើងក្មេងហ្នឹងតតែបាក់ដៃបាក់ជើងតតែកបត់ដៃកបត់ជើងឬក៏បងចង់បិទផ្លូវរកស៊ីខ្ញុំតតែខ្ញុំដើរឆក់ប្លន់គេទៅបងសំចិត្ត ដល់ថ្នាក់ហៅខ្ញុំបដោតខ្ញុំទៅជាមួយនឹងសត្វដេរឆានក៏មានគ្រប់សពបែបយ៉ាងមានទាំងអស់ខ្ញុំមិនដែលគិតថាខ្ញុំនឹងទៅចង់មានរឿងជាមួយនឹងអ្នកណាតាំងពីដើមអើយមើលការ live រកស៊ីរបស់ខ្ញុំបានមើលការ live រកស៊ីរបស់ខ្ញុំបានបងខ្ញុំអត់ដែលគិតថានឹងទៅបកករឿងជាមួយអ្នកណាម្នាក់តតែសោះ ប៉ុន្តែខ្ញុំអត់ដឹងថាហេតុអីបានមនុស្សគ្រប់គ្នាព្យាយាមដាក់សម្ពាធឲ្យខ្ញុំមិនមែននេះជាលើកទី1ទេតែនេះគឺជាលើកទី15ហើយបងនេះគឺជាលើកទី15ហើយដែលគេជន់ខ្ញុំតាំងពីឆ្នាំ2018រហូតដល់2025នៅថ្ងៃនេះគឺជាលើកទី15ហើយដែលគេជន់ខ្ញុំខ្ញុំអត់ដឹងថាហេតុអីទេបងប៉ុន្តែបងប្អូនមួយចំនួនធំដែលគាត់ឆាតមកខ្ញុំគាត់ប្រាប់ខ្ញុំថាដោយសារតែខ្ញុំលក់តរេនថោកពេក នេះដូចបងលីណាគាត់និយាយអញ្ចឹងគាត់ថាខ្ញុំធ្លាប់ទិញអីវ៉ាន់គាត់ហើយល្អគ្រប់មុខបើសិនជាបងប្អូនទាំងអស់គ្នាទទួលបានទំនិញគ្មានគុណភាពសូមឆាតមកប្រាប់ខ្ញុំភ្លាមភ្លាមចាចាបងវាយវ៉ាន់មកពីខ្ញុំលក់ថោកពេកទៅគេនិយាយថាខ្ញុំចង់ផ្ដួលទីផ្សារកសិករខ្មែរខ្ញុំអត់ដែរចង់ផ្ដួលអ្នកណាទេខ្ញុំអត់ដែរចង់ផ្ដួលអ្នកណាទេបងខ្ញុំគ្រាន់តែចង់ឈ្នះភាពខ្វះខាតរបស់ខ្លួនឯង ការលក់ដូរជួបមនុស្សគ្រប់ប្រភេទចាយស៊ូស៊ូចុះមនុស្សទាំងអស់នោះខ្ញុំដែរលក់ដូរឲ្យគាត់ខ្ញុំដែរទៅដៀលខ្ញុំដែរទៅស្ដីខ្ញុំដែរទៅថាឲ្យគាត់អត់តែជួបគ្នានិយាយគ្នាម្ដងក៏អត់តែឆាតជាមួយគ្នាម្ដងក៏អត់តែខមមិនឆ្លងឆ្លើយជាមួយគ្នាតែម្ដងក៏អត់គាត់ត្រង់ណាស់ខ្ញុំមើលគាត់ចិត្ត3ឆ្នាំហើយ បងប្រាប់ខ្ញុំថាបងកុំឲ្យខ្ញុំខ្វល់តែគេជន់ខ្ញុំទូទាំងស្រុកខ្មែរអ្នកខ្លះមិនដែលស្គាល់ខ្ញុំទេដៀលខ្ញុំសពគ្រប់សារពើខ្ញុំរងថ្ងៃរកស៊ីខំចិញ្ចឹមខ្លួនឯងដោយមិនដែលលើកដៃសំពះសុំអ្នកណា100រៀលលុយខ្មែរទេប៉ុន្តែគ្រប់ទង្វើដែលគ្រប់គ្នាផ្ដល់ឲ្យខ្ញុំអ្នកផ្សេងផ្សេងផ្ដល់ឲ្យខ្ញុំគឺអីបងប្អូនដឹងហ៎គឺការជន់ជន់ដោយមិនបាន មើលគ្រប់ជ្រុងជ្រោយឯងបងជន់អត់គ្រប់ជ្រុងជ្រោយឯងចាគឺឃើញថាឲ្យគឺថាឲ្យតាមគ្នាខ្ញុំឃើញមានគេផុសលក់តារេនស្រុកមេមត់ខ្ញុំទៅទិញតារេនពីចង្ការគេមកលក់បងបើបងអ្នកស្រុកមេមត់បងចង់ដឹងថាអ្នកណាមានលក់តារេនខ្លះបងទៅម្ដុំដាបងទៅដាបងឃើញមានលក់តារេននៅក្នុងហ្នឹងបង គេលក់តរេនស្រុកមេមត់គេលក់គ្រប់គ្នាហើយខ្ញុំក៏ទទួលទិញពីគេខ្លះទិញពីចង្ការខ្លះនៅក្នុងតម្លៃមួយដែលសមរម្យដែលខ្ញុំលក់ចំណេញតិចតែបើបងប្រាប់ថាតម្លៃហ្នឹងបងទទួលយកអត់បានបើបងជាអ្នកទិញខ្ញុំខ្ញុំព្រមតម្លើងតម្លៃតែសួរថាពេលដែលខ្ញុំតម្លើងតម្លៃតើអតិថិជនរបស់ខ្ញុំគាត់ទទួលយកបានដែរឬអត់ បងគេថាឲ្យអូនថាបអូនយកតរេនលក់ពីយួនឲ្យខ្មែរអូនសុំខុសតាងនឹងអំណះអំណាងច្បាស់លាស់ជាងនឹងបានអត់ក្រៅពីការថាតាមគ្នាថាខែនឹងគ្មានតរេនទេអូនសុំអំណះអំណាងដែលច្បាស់ជាងនឹងបានអត់ច្បាស់ជាងពាក្យដែលថាគ្មានតរេនទេតាមមាត់របស់បងបានអត់ហើយចុះគេលក់តរេនទូទាំងស្រុកខ្មែរហេតុអីបានបងមិនធ្វើហេតុអីបានបងធ្វើតែអូនមួយអ្នកលក់តរេនទូទាំងស្រុកខ្មែរហេតុអីបានបងមិនថាអ្នកលក់តរេននៅស្រុកមេមត់ខ្ញុំស្គាល់20នាក់បងឲ្យខ្ញុំរាប់ឈ្មោះរាយឈ្មោះទៅឲ្យបងបងក៏ហៅខ្ញុំទៅខ្ញុំឡើងទៅជូនបងបងម៉ួយសៅម៉ៅអូនចំនួនកូវីដស៊ូស៊ូអរគុណច្រើនបងចារឿងករណីទៅថតដល់ដើមបានជឿខ្ញុំធ្លាប់បានបកស្រាយរួចម្ដងហើយណាបងណាខ្ញុំធ្លាប់បានបកស្រាយប្រាប់ម្ដងហើយកាលពីឆ្នាំ2021ខ្ញុំលក់ត្រេនថោកជាងគេទូទាំងស្រុកខ្មែរដូចឥឡូវហ្នឹងអញ្ចឹងបន្ទាប់មកទៀតគេថាឲ្យខ្ញុំបែបនេះបែបនោះដូចឥឡូវហ្នឹងអញ្ចឹងខ្ញុំក៏បានបង្ហាញឈ្មោះម្ចាស់ចំការចំចំដូចអ្វីដែលគ្រប់គ្នាត្រូវការប៉ុន្តែអ្នកដែលត្រូវការម្ចាស់ចំការចំចំអស់នោះគឺគាត់អត់បានទិញពីខ្ញុំទេគឺគាត់គ្រាន់តែចង់ឈ្នះខ្ញុំហើយបន្ទាប់មកទៀតខ្ញុំត្រូវការតរៀនដែលមានគុណភាពពីចំការហ្នឹងក៏ខ្ញុំលែងសូវទទួលបានដែរនៅឆ្នាំបន្ទាប់ព្រោះដោយសារតែមានម៉ូយច្រើនគេតាក់ទងទៅហើយខ្ញុំបានប្រកាសប្រាប់គ្រប់គ្នាទាំងអស់ថាខ្ញុំមិនមែនជាម្ចាស់ចំការកូនអ្នកមានមកពីណាទេខ្ញុំគ្រាន់តែជាអ្នករកស៊ីតូចតាចម្នាក់បងមើលបានបងមកអញ្ជើញមកដល់ផ្ទះខ្ញុំបានផ្ទះខ្ញុំព្រក់បាំងកសីឯងបងផ្ទះខ្ញុំព្រក់បាំងកសីឯងខ្ញុំអត់មានវិឡាឯងបងណាខ្ញុំអត់មានវិឡានៅឯងបងផ្ទះខ្ញុំព្រក់សង្កសីឯងខ្ញុំគ្រាន់តែរកស៊ីដើម្បីឈ្នះភាពខ្វះខាតរបស់ខ្លួនឯងតែប៉ុណ្ណោះបើបងអ្នកមេមត់បងអាចទៅមើលអ្នកអ្នកលក់នៅមេមត់បានបងព្រោះអ្នកលក់នៅមេមត់មិនមែន1មិនមែន2មិនមែន3មិនមែន4មិនមែន5គឺច្រើនអ្នកហេតុអីបានបងអត់ថាហេតុអីបានបងថាឲ្យខ្ញុំបងថាឲ្យទូទាំងស្រុកខ្មែរដែលលក់តរៀនខ្ញុំព្រមតែបើបងថាឲ្យខ្ញុំតែម្នាក់ខ្ញុំអត់ព្រមទេខ្ញុំអត់ព្រមទេបងបើបងថាឲ្យខ្ញុំតែម្នាក់ខ្ញុំអត់ព្រមទេខ្ញុំសុំម្រាមដៃ10ធ្វើឲ្យស្មារភាពបើថាឲ្យខ្ញុំថាឲ្យខ្ញុំសុំថាឲ្យទាំងអស់គ្នាដែលលក់តរៀនត្រូវរឹតអូតត្រូវតែរឹតបន្តឹងគ្រប់គ្នាដែលលក់តរៀនដែលផុសលក់តរៀនត្រូវតែបង្ហាញនៅនឹងមុខថាតរៀនយកមកពីប្រភពណាបងធ្វើបានអត់អ្នកដែលផុសខ្ញុំទាំងអស់អ្នកដែលផុសខ្ញុំទាំងអស់ខ្ញុំសុំលើកម្រាមដៃ10ថ្វាយអង្គមបងសុំធ្វើដោយស្មារភាពសុំធ្វើដោយកតិនិងខួរក្បាលកុំប្រើតែអារម្មណ៍ដើម្បីជន់ខ្ញុំឲ្យលិចកប់ថក់បងធ្វើបានឬក៏អត់បងធ្វើបានអត់គ្រប់គ្នាទាំងអស់ដែលលក់តរេនបងធ្វើទៅលក់តរេនមិនមែនថ្ងៃនេះថ្ងៃនោះគឺថ្ងៃនេះខែនេះឆ្នាំនេះអ្នកណាដែលស្រែកថាតរេនខ្មែរតរេនមេមត់បងធ្វើទាំងអស់ខ្ញុំរីករាយនឹងសហការជូនបងខ្ញុំរីករាយនឹងសហការជូនបងបងព្រោះដោយសារអីខ្ញុំក៏ចង់ឃើញដូចគ្នាចង់ឃើញថាតើពួកយើងរួមសាមគ្គីគ្នាកម្រិតណាដើម្បីកសិផលខ្មែរតើពួកយើងរួមសាមគ្គីគ្នាដល់កម្រិតណាដើម្បីកសិផលខ្មែរចាបងហេតុផលដែលខ្ញុំប្លុកគេហ្នឹងដោយសារតែខ្ញុំអត់ពេញចិត្តនៅអ្វីដែលគេបញ្ចេញមតិមកព្រោះដោយសារតែគេចូលមកខមមិនជេរខ្ញុំបើគេខមមិនល្អក៏ខ្ញុំអត់ថាអីដែរវាប៉ះពាល់អារម្មណ៍ខ្ញុំខ្ញុំចាំបាច់ត្រូវប្លុកបងបើខ្ញុំអត់ប្លុកទេបងឯងចង់ឲ្យខ្ញុំជេរទៅជេរមកពេលដែលខ្ញុំជេរទៅជេរមកបងថាខ្ញុំសំដីឆ្លើយខ្ញុំសំដីប្រហើនកោងកាចចុះអ្នកដែលចូលមកជេរខ្ញុំចុះអ្នកដែលចូលមកជេរខ្ញុំមិនវិញបងបងគិតថាយ៉ាងណាដែរបងយល់យ៉ាងណាដែរចំពោះអ្នកដែលចូលមកនិយាយពីការរកស៊ីខ្ញុំបាននិយាយធម្មតាអត់អីទេមិនសេះសេះជាតិនេះសេះជាតិក្រោយមុខអាក្រក់សម្ដានអាក្រក់តើសំនិយាយសំដីបែបហ្នឹងតើសមឲ្យខ្ញុំទុកទេខ្ញុំសួរបងអញ្ចឹងវិញណាសមឲ្យខ្ញុំទុកអត់បងបងបងគឹមហងអើយបងថាអ្នកមិនមកអត់ទាន់មានទេមានតែផ្លែចម្លក់មិនមានដល់ថ្នាក់បោះដុំថោកចឹងទេបងទិញអត់ខ្ញុំឲ្យអ្នកមិនមកដឹកឲ្យបង ហើយបងចង់បានឈ្មោះអ្នកលក់តរេនអត់ជាធ្នូដោះដូរជាមួយនឹងលុយ1000ដុល្លារខ្ញុំឲ្យឈ្មោះអ្នកលក់តរេន10អ្នកទៅបងហើយខ្ញុំ screen shot ការផុសលក់របស់គេឲ្យបងមើលហើយអ្នកមេមុតដូចគ្នាបងចូលទៅមើលហើយបងងាយស្រួលទៀតព្រោះគាត់នៅដានៅអីទេគាត់នៅដានៅអីទេបងហើយខ្ញុំចង់សួរបងថាហេតុអីបានបងមិនធ្វើអ្នកមេមុតជាមួយគ្នាបងហេតុអីបានបងមកធ្វើលើខ្ញុំហេតុអីបានបងមិនធ្វើលើអ្នកមេមុតដូចគ្នាបងហេតុអីបានបងធ្វើមកលើខ្ញុំខ្ញុំសុំសួរបងអញ្ចឹងវិញខ្ញុំរីករាយនឹងសហការនៅគ្រប់គ្នាទាំងអស់ខ្ញុំរីករាយសហការដោយម្រាមដៃ10សច្ចានិយាយនៅនឹងមុខភ្លើងសំដីខ្ញុំមិនដែលបាត់ដៃក្នុងដៃជាមួយអ្នកណាទាំងអស់បើបងធ្វើដាក់ខ្ញុំដូចដូចនេះបងត្រូវធ្វើដាក់អ្នកលក់តរេនគ្រប់គ្នាទាំងអស់សុំកុំធ្វើដាក់តែខ្ញុំម្នាក់តែបើបងធ្វើដាក់តែខ្ញុំម្នាក់ខ្ញុំទទួលស្គាល់ថាបងពិតជាចង់ជន់ខ្ញុំឲ្យកប់ផុកលក់ទៅអូនកុំខ្វល់សំដីគេបានតរេនអូនហើយសាច់ឆ្ងាញ់ណាស់បងខ្ញុំប្រាប់បងប្អូនទាំងអស់គ្នាខ្ញុំចេញមក live បានដោយសារកម្លាំងចិត្តបងប្អូនទាំងអស់គ្នាឆាតមក page ប្រាប់ថាយ៉ាដាតស៊ូទៅមុខទៀតព្រោះអ្នកដែលត្រូវទិញតរេនយ៉ាដាទិញទំនិញពីយ៉ាដាគឺគាត់ត្រូវការយ៉ាដាអ្នកដែលថាឲ្យយ៉ាដាអ្នកដែលទៅយ៉ាដាគឺអត់បានទិញពីយ៉ាដាឯងដូចខ្ញុំកំពុង live និយាយមកប្រម៉ូទថាចង់ទិញពីចង្ការផ្ទាល់តាក់តងទៅអ្នកនេះតាក់តងទៅអ្នកនោះបងប្អូនគិតពិចារណាខ្លួនឯងថាតើទង្វើនេះស័ក្តិសមជាមនុស្សដែរឬទេព្រោះនេះគឺជាការ live របស់ខ្ញុំបងខ្ញុំនិយាយជាមួយបងឲ្យច្បាស់ខ្ញុំមិនមែនជាម្ចាស់ចង្ការខ្ញុំត្រូវការចង្ការនឹងទុកនៅតែម្នាក់ឯងខ្ញុំត្រូវការលេខ1នៅក្នុងផ្នែកម្ចាស់ចង្ការបើខ្ញុំផ្សព្វផ្សាយទៅគ្រប់គ្នាទៅទិញខ្ញុំប្រាប់បងខ្ញុំ live view ប៉ុណ្ណឹងអ្នកទិញខ្ញុំ100%អ្នកទិញខ្ញុំ100នាក់វេលុយមកឲ្យខ្ញុំតាម20នាក់អី80នាក់ទៀតអត់វេលុយទេប៉ុន្តែអ្នកដែលបានផលពិតប្រាកដគឺម្ចាស់ចង្ការទៅរៀនគាត់ឆ្ងាញ់គាត់ទៅខ្ញុំទិញញ៉ាំរួចចុយសាច់ខេះអត់សូវមានគ្រាប់ទេជួនកាលគេឃើញយើងល្អជាងគេតាំងសមត្ថភាពនិងទីផ្សារស៊ូស៊ូណាកូនកុំចោះចាញ់ខ្ញុំអានខមមិនឲ្យបងប្អូនលើកទឹកចិត្តខ្ញុំអានឆាតឲ្យបងប្អូនលើកទឹកចិត្តខ្ញុំហីខ្ញុំរំជួលចិត្តអរគុណបងប្អូនទាំងអស់គ្នាខ្ញុំ100លានអរគុណសម្រាប់កម្លាំងចិត្តដែលផ្ដល់ឲ្យខ្ញុំខ្ញុំមិនដែលមានកតិមិនល្អណាមួយបំផ្លាញអ្នកណាម្នាក់អីបងអាចចូលមើលការ live របស់ខ្ញុំបានទាំងអស់ហើយគេព្យាយាមចាក់ខ្ញុំនិយាយធ្វើម៉េចឲ្យខ្ញុំច្រឡោតព្រោះគេដឹងថាមនុស្សខ្ញុំគឺងាយច្រឡោតណាស់ខ្ញុំហូបត្រេនចាយសាច់ឆ្ងាញ់រសជាតិត្រេនម៉ាន់ថងតម្លៃសមរម្យទិញមកពីយប់ទុំគេលក់មិនបង្ខំឲ្យទិញត្រេនម៉ាន់ថងតម្លៃសមរម្យអរគុណច្រើនបងខ្ញុំគ្រាន់តែចង់ឲ្យគ្រប់គ្នាថាបើធ្វើដាក់ខ្ញុំសុំធ្វើឲ្យដាក់គ្រប់គ្នាដូចតែធ្វើដាក់ខ្ញុំខ្ញុំគ្រាន់តែសុំឲ្យខ្ញុំសុំភាពស្មើគ្នាបើខ្ញុំបាននិយាយថាការរកស៊ីខ្ញុំមិនល្អសុំធ្វើឲ្យដាក់ដាក់គ្រប់គ្នាដែលលក់ដូរដូចគ្នាទាំងអស់សុំធ្វើឲ្យដូចគ្នាកុំលំអៀងកុំដាក់តែខ្ញុំម្នាក់កុំមុខព្រួយមកតែខ្ញុំម្នាក់ធ្វើឲ្យដូចគ្រប់គ្នាទាំងអស់បងខ្ញុំអរគុណដែលចូលមកនិយាយនៅក្នុង page ខ្ញុំគ្រប់សម្ដីទាំងអស់ខ្ញុំនឹងចាំខ្ញុំនឹងអានគ្រប់បើសិនជាមតិនៅក្នុងការកែតម្រូវខ្ញុំ OK ទទួលប៉ុន្តែបើនិយាយមកគ្រាន់តែចង់ចាញ់ចាលខ្ញុំសូមឲ្យអ្នកយកសម្ដីនោះទៅទុកវិញចោះតរេនគាត់ឆ្ងាញ់ចាបងចាអរគុណច្រើនបង មកពីចាយលក់ធូរទេ បងចុះខ្ញុំប្រាប់បងប្អូនទាំងអស់គ្នាឲ្យតាបងតរេនសបកខែតរេនប្រមូលផលឆ្នាំទី2 1គីឡូ14000បងឲ្យខ្ញុំ1គីឡូ14000តម្លៃដែលគេទើសខ្ញុំឥឡូវខ្ញុំ promotion 1គីឡូ13000តរេនសបកខែតរេន3គីឡូបានសាច់1គីឡូបងឯងឲ្យខ្ញុំលក់1គីឡូម៉ានបងឲ្យខ្ញុំលក់1គីឡូ28000មែនតើតាទិញមកថោកប៉ុណ្ណាលក់ថ្លៃបានគេហៅថាអឺតរេនខ្មែរមែនបង បងយកនំក្រេបតរេនមួយបងគាត់សួររកនំក្រេបយូរហើយតរេនគាត់យកមកពីណាគាត់អត់ដឹងទេតែដឹងត្រឹមថាតរេនគាត់កំង5ដងហើយមិនដែលមានបញ្ហាអីទេតរេនផ្អែមគាត់តូចឆ្ងាញ់បើសិនមានបញ្ហាក៏មិនទិញជាលើកទី5ដែរខ្ញុំហូបតាំងពីទម្ងន់6ខែអរគុណច្រើនបងអរគុណបងយកនំក្រេបតរេនមួយតរេនខ្ញុំលក់1គីឡូ14000បង តរ៉េនខ្ញុំលក់1គីឡូ14000បងផ្កាស្រស់ប៉ុន្តែនៅក្នុង line ហ្នឹងខ្ញុំលក់1គីឡូតែ13000ទេបងអរគុណច្រើនបងបងអើយអ្នកទិញមិនដែលថាអ្នកដាមិនតែទិញអរគុណបងអរគុណខ្ញុំអរគុណបងហើយមិនមែនតតែខ្ញុំមានរឿងបាទខ្ញុំលើកដៃសាពះភ្ញៀវគឺខ្ញុំលើកដៃសាពះភ្ញៀវតាំងពីដើមបងចារបស់ចាយធូរថ្លៃតែមិនមែនអន់ទេខ្ញុំទិញរួចចៃល្អពិតពិតអរគុណច្រើនបងតរ៉េនខ្ញុំលក់ក្នុង line ហ្នឹង1គីឡូ13000បើសិនជាបងចង់បានផ្លែតូចក្រោម4គីឡូខ្ញុំសុំគិត1គីឡូ14000បងចាទិញញ៉ាំរហូតឆ្ងាញ់មិនដែលកើតអីផងអរគុណច្រើនបងអរគុណដែលចូលមកកាន់ជើងខ្ញុំទាំងដែលខ្ញុំអត់ដែលផ្ដល់អីបងក្រៅពីតរេនដែលមានគុណភាពលក់ឲ្យបងនៅក្នុងតម្លៃធូរថ្លៃបងថ្ងៃស្អែកអត់បានបេះទេ Be strong, don't care about other seller, care about your products, client, worker and family. Thank you so much. បាទតែខ្ញុំចង់និយាយឲ្យអស់នៅក្នុងថ្ងៃហ្នឹងហើយខ្ញុំសូមបកស្រាយតែមួយ line ហ្នឹងឲ្យចប់ខ្ញុំទទួលយកការប្រមាថមើងងាយគ្រប់សពបែបយ៉ាងអត់បានខ្ញុំជាមនុស្សបេះដូងខ្ញុំមានសាច់មានឈាមជាមនុស្សក៏ចេះឈឺចាប់ខ្ញុំអត់ដែរត្រាម៉ាផ្ដេសផ្ដាស់នៅលើថេកផ្លូវការរបស់ខ្ញុំទេបងនំក្រេប បើទុំហើយបងអើយយកទៅក៏លុកឆ្ងាញ់ណាស់អរគុណច្រើនបងខ្ញុំសុំទោសបងបងថ្ងៃហ្នឹងអត់មានបឺ live ទេព្រោះដោយសារតែបឺបេះអត់បានបងបឺបេះអត់បានបងបងណាត្រូវការតរេនបងណា1គីឡូ13000ផ្លែក្រោមអឺផ្លែក្រោម5គីឡូខ្ញុំគិត1គីឡូ14000យកតរេន2ផ្លែអត់ខ្វល់អីទេយកតែផ្លែធំធំមកខ្ញុំអរគុណច្រើនបងខ្ញុំអរគុណច្រើនដែលបងនៅតែនៅខាងខ្ញុំអរគុណដែលបងចូលមកជួយទិញខ្ញុំទាំងដែលគ្រប់គ្នាកំពុងតែជន់ខ្ញុំកប់ផឹកអរគុណបងប្អូនតែខមមិនបើបងប្អូនមិនបានចំណាយច្រើនប៉ុន្តែបងដឹងថាបងបានបនច្រើនបំផុតលើសលប់បងចូលមកលើកមកមកឈោងកាន់ដៃក្មេងម្នាក់ដែលកំពុងតែមានបញ្ហាយកតរ៉េន4គីឡូអរគុណច្រើនបងតរ៉េនខ្ញុំលក់ជូនបង1គីឡូ13000ក្នុងករណីបងទិញមួយផ្លែ5គីឡូឡើង14000មួយផ្លែក្រុម5គីឡូបងប្អូនមានសិទ្ធិទិញនិងមានសិទ្ធិមិនទិញប៉ុន្តែខ្ញុំសូមលើកដៃសាពះថាកុំជេរប្រមាថទេដៀលខ្ញុំនៅលើរូបរាងរបស់ខ្ញុំខ្ញុំរើសអត់បានថាខ្ញុំកើតមកត្រូវតែបែបនេះត្រូវតែបែបនោះទេប៉ុន្តែខ្ញុំរើសបានដោយការនិយាយស្ដីដែលមានសិលធម៌បំផុត ដងលក់មិនដងមួយផ្លែ10000ទិញ10ផ្លែគិតមួយផ្លែ9500ដងមកថ្ងៃនេះគឺបែបហ្នឹងបងដងមួយផ្លែ10000ទិញ10ផ្លែគិតមួយផ្លែ9500ខ្ញុំអរគុណបងបងទាំងអស់គ្នាដែលចូលមកខមមិនលើកទឹកចិត្តខ្ញុំបងខ្ញុំអរគុណខ្លាំងមែនតើបងចាបើបេះអត់តន់ទេបងយក14000 10គីឡូអរគុណច្រើនបងអរគុណចានិយាយទៅអូនបងអត់ដែរបានមើលខមមិនអ្នកនៅចិត្តផ្ទះបងអត់ដែរអីបងអត់ដែរដឹងអីហើយបងអត់ដែរដើរលេងទៅតាមទៅផ្ទះអ្នកចិត្តខាងអីអត់ទេអូនពួកបងរកស៊ីបងលក់ដូរតែក្នុងផ្ទះបងមើលតែការងារខុសត្រូវរកស៊ីរបស់បងនឹងអត់ដែរបានអង្គុយមើលខមមិនគេទេហើយបងក៏មិនដែរដឹងថាអ្នកណាខ្លះស្រឡាញ់បងអ្នកណាខ្លះស្អប់បងបងអត់ដែរដឹងទេ ដូចខ្ញុំនិយាយចឹងបើសិនជាចង់ធ្វើមកលើខ្ញុំដូចតែធ្វើដាក់ខ្ញុំហ្នឹងសុំឲ្យធ្វើដាក់គ្រប់គ្នាទាំងអស់កុំធ្វើដាក់តែខ្ញុំម្នាក់បងខ្ញុំខ្ញុំសុំឲ្យមានភាពស្មើគ្នាកុំធ្វើដាក់តែខ្ញុំម្នាក់សុំប៉ាតេបងបងបងណាត្រូវការកង្ក្រេបមួយ12000ទិញ10 100000បងបងមកទិញដល់ទីតាំងមួយ10000បងបងមកទិញដល់ទីតាំងមួយ10000ណាបងបងណាមកទិញដល់ទីតាំងមួយ10000បង ការបងនៅខ្មែរទិញតរេនអូនញ៉ាំឆ្ងាញ់សាច់ល្អទិញហើយចង់ទិញទៀតអរគុណច្រើនបងចាចារឿងគេប្លុកបងនិយាយឲ្យអូនអ្នកណានិយាយអត់អ្នកណានិយាយឲ្យបងអត់សប្បាយចិត្តបងប្លុកចង់អូនចង់ឲ្យបងនៅជេរគេហ៎ដល់ពេលបងជេរគេគេប្តឹងបងអនឯងចេញលុយជំនួសបងអត់ហើយអូនចង់ឲ្យបងនិយាយថាម៉េចបើបងអត់ពេញចិត្តគេអនឯងចង់ឲ្យបងនៅកតងរងជាមួយនឹងគេមែនមនុស្សបងផ្សេងបើបងអត់ចូលចិត្តកន្លែងហ្នឹងបងចាក់ចេញពីកន្លែងហ្នឹងបងអត់ចូលចិត្តម្នាក់ហ្នឹងបងចេញពីម្នាក់ហ្នឹងអនឯងឲ្យតន់កន្លែងហ្នឹងព្រោះមនុស្សបងអត់តប៉ែឯអូនមនុស្សបងអត់តប៉ែទេអរគុណច្រើនបងសុកណាយក5គីឡូយកអីគេបងសម្រាប់បងបងចង់បាននំខុកឃី1គីឡូ22000លក់ជូនបង1គីឡូ15000តំណាប់គីឡូ1គីឡូ15000 2គីឡូ25000បងបងចង់បាននំយូអិន1គីឡូ16000មួយធុង4គីឡូ60000មួយកេស2ធុង8គីឡូ115,000ជូនបងបងបងចង់បានគ្រាប់ធញ្ញជាតិ1គីឡូ22000មួយកេស5គីឡូ95000គ្រាប់ធញ្ញជាតិ1គីឡូ22000មួយកេស5គីឡូ95000ជូនបងបងចង់បានបន្លែ VIP មួយថង7000 1គីឡូ35000បងបងសុកណាយក5គីឡូអរគុណច្រើនពូវយ be strong បងកុំខ្វល់សំដីដែរមិនដែលអីបងបងទិញអូនហើយមិនដែលខកចិត្តទេអូនកុំខ្វល់អរគុណច្រើនបងអរគុណដែលចូលមកលើកទឹកចិត្តខ្ញុំនៅក្នុងការ live ហ្នឹងចាបងសុកណាតរេនខ្មែរសូសូកុំគិតច្រើនឲ្យតែយើងលួតធូរឲ្យដាច់ជាងគេចំណែនខ្ញុំអត់ដែលចង់បានជីវិតដែលគ្រប់គ្នាចំណែនខ្ញុំទេបងខ្ញុំគ្រាន់តែសុំជីវិតធម្មតាធម្មតាដែលរកស៊ីហើយបិទ live ដេកចប់ខ្ញុំអត់ដែលចង់ពពោលសង្គមទេព័ត៌មានយកទៅចុះខ្ញុំភ្លុកទឹកភ្លុកដីមកខមមិនជេរខ្ញុំថាមីបំពោសង្គមខ្ញុំផុសលក់តែខ្ញុំទេខ្ញុំមិនដែលពពោលសង្គមទេសូម្បីតែជីវិតគ្រួសារខ្ញុំខ្ញុំមិនដែលផុសថាបែបម៉េចផងកូនខ្ញុំសកម្មភាពកូនខ្ញុំប្រចាំថ្ងៃខ្ញុំមិនដែលផុសផងនៅ live នេះមានតែការទិញនិងការលក់តែប៉ុណ្ណោះបង I wonder why you said the rent cheap, but I trust you. Thank you so much. អរគុណច្រើនសៃដាអរគុណច្រើនបងនំក្រេបមួយ12000ទិញ10 100000នំក្រេបមួយ12000ទិញ10 100000បងតរ៉េនខ្ញុំលក់1គីឡូ13000និង14000 13000ផ្លែតផ្លែធំ14000ផ្លែតូចបងផ្លែធំសបកខែយកតរ៉េន2ផ្លែយកអាធំអរគុណច្រើនបងតរ៉េនលក់ឲ្យ1គីឡូ13000បងតរ៉េនសាច់ឆ្ងាញ់ហើយតម្លៃធូរទៀតអរគុណច្រើនបងអរគុណខ្លាំងមែនតើបងបងបងដានិតជំរាបសួរបងបុគ្គលិកធ្វើការម៉ោង7ព្រឹកដល់ម៉ោង11ម៉ោង1ថ្ងៃដល់ម៉ោង6ល្ងាចបងចាយកតរ៉េន2ផ្លែនៅកំពង់សោមអរគុណច្រើនបងតរ៉េនផ្លែធំ1គីឡូ13000ផ្លែទូច1គីឡូ14000ផ្លែទូចសបកប្រាស់ផ្លែធំសបកស្ដើងបងសូឡើងចាយមិនអាចខាមខាត់មាត់គេនិយាយពីយើងគេនេះចាយនិយាយលេងហើយខ្ញុំនៅខាងចាយចំណិចអរគុណច្រើនបងបងសេដាអាវ៉ាន់ដែលចេញបងសារធម្មជាតិកសិករខ្មែរគឺយើងផ្ញើចេញជូនបងហើយឯងបងអរគុណច្រើនបងអាកុំខ្វល់បងលក់ទៅរបស់ខ្ញុំពងថាទិញដែរអរគុណច្រើនបងឆេរីខ្ញុំអត់មានទេបងផុតរដូវកាលឯងបងណាផុតរដូវកាលហើយចាទិញនំក្រេបខ្ញុំទៅទិញដល់ផ្ទះមួយ10000ប៉ាត់ប៉ាត់បងនំក្រេបមួយ12000 10 100000បងនំក្រេបមួយ12000 10 100000នំក្រេបខ្ញុំធ្វើថ្មីថ្មីកុំទិញនំក្រេបខ្ញុំយកទៅទុកតាំងទិញនំក្រេបខ្ញុំយកទៅញ៉ាំបងចាអរគុណច្រើនបងសុជីអរគុណច្រើនបងយកតរេន2ផ្លែ1គីឡូ14000បងអរគុណច្រើនបងខ្ញុំតាមដានបងយូរហើយឃើញលក់របស់តំណងទៅតែឃើញគេផោសអញ្ចឹងចាប់បដ ாய் ខ្ញុំសូមឲ្យពេលវេលាជាអ្នកកាត់សេចក្តីគ្រប់យ៉ាងទាំងអស់ហើយខ្ញុំសូមអ្នកដែលផុសខ្ញុំទាំងអស់សូមធ្វើឲ្យស្មើភាពកុំធ្វើដាក់តែខ្ញុំម្នាក់ខ្ញុំចង់ឲ្យគ្រប់គ្នាធ្វើដោយស្មើភាពបំផុតបងបន្លែ VIP មួយថង7000 1គីឡូ35000បន្លែធម្មតាមួយថង4ខាំ8500បងចង់បានមួយណាប្រាប់ខ្ញុំខ្ញុំរៀបចំជូនបងហើយគ្រឿងក្រៀមខ្ញុំមានប្រភេទខ្នោក្រៀមក៏មានដែរបងណា ខ្នោក្រៀមខ្ញុំលក់មួយថង់កន្លះគីឡូ15000បងចង់បានអីទៀតបងប្រាប់ខ្ញុំមិនខ្ញុំមិនមែនមានតែខ្នោក្រៀមទេបងតំណាប់ដលងនេះក៏ប្រភេទដលងក្រៀមដែរ1គីឡូ15000 2គីឡូ25000កន្លះគីឡូ7500ជូនបងបងទាំងអស់គ្នាចង់បានដាក់លេខដាក់ទីតាំងបងហើយសម្រាប់បងបងចង់បានតាពាំងប៊ីជូក្រៀមរបស់អាមេរិកគ្រាប់ធំធំបងណាតាពាំងប៊ីជូក្រៀមរបស់អាមេរិកគ្រាប់ធំធំមកកំប៉ុង8000 3កំប៉ុង20000មួយកេស12កំប៉ុង75000ជូនបងបងអើយតាពាំងប៊ីជូខ្ញុំចូលស្តុកមកថ្ងៃនេះគឺបានតិចចុះបងបងណាត្រូវការដាក់ការកំងបានមកកំប៉ុងទម្ងន់425ក្រាមមកកំប៉ុង8000 3កំប៉ុង20000មួយកេស12កំប៉ុង75000ចង់បានដាក់លេខដាក់ទីតាំងបងតាពាំងប៊ីជូក្រៀមនិយាយពីរបស់ក្រៀមខ្ញុំលើករបស់ក្រៀមទាំងអស់សុំយកតំណាប់លម៉ើឲ្យខ្ញុំមួយតំណាប់លម៉ើ1គីឡូ10000ជូនបងសាច់តរ៉េនខ្ញុំលក់1គីឡូ48000បងសាច់តរ៉េនខ្ញុំលក់1គីឡូ48000សាច់តរ៉េនទុំស្ងួតជូនបងបងទាំងអស់គ្នាបងលម៉ើក្រៀមឬក៏តំណាប់លម៉ើយូរយូរចូលស្តុកម្ដងណា1គីឡូ10000មួយកេស10គីឡូគិត90000ជូនបងចាតំណាប់លម៉ើ1គីឡូ10000បងតំណាប់លម៉ើ1គីឡូ10000ទិញមួយកេស10គីឡូខ្ញុំគិត1គីឡូ9000ជូនបងចាបងគេជេររាល់ឆ្នាំដោយសារតែគេអឺដោយសារតែខ្ញុំតំណងឲ្យគេជេរបងសាច់តរ៉េន1គីឡូ48000បងណាតំណាប់សាច់តរ៉េន1គីឡូ48000បងចង់បានសាច់តរ៉េនដាក់ការកំងយកសាច់តរ៉េនបងបងចង់មើលផ្លែតរ៉េនបង chat ចូល page ព្រោះដោយសារខ្ញុំអត់មានកម្លាំងរត់ទៅមកទៅមកទេដោយសារតែអវ៉ាន់ច្រើនបងអត់មានកម្លាំងរត់ទៅមកទៅមកបងហើយបងបងចង់បាន strawberry ក្រៀមមកកញ្ចប់10000មកកញ្ចប់10000បង strawberry ក្រៀម strawberry ក្រៀមមកកញ្ចប់10000ចាអឺបងទិញប៉ាតេជៀនមកសាមញ្ញអត់ឃើញចូលមើលបងអើយម៉ោង7ដល់ម៉ោង11ម៉ោង1ដល់ម៉ោង6បង chat ចូល page មកបើ chat YouTube ដោយអូនបោះផលប្រាប់រហូតថាបងទេមកលេខ page តាំងពីខ្សែមកបងចានំតរ៉េនខ្ញុំលក់មួយ12000 10 100000នំតរ៉េនមួយ12000ទិញ10 100000បងបងចង់បាននំអីគេបងជួយប្រាប់ខ្ញុំដងខ្ទិះខ្ញុំលក់មួយផ្លែ10000ទិញ10ផ្លែគិតមួយផ្លែ9500ជូនបងបងថាខូចទីផ្សារតរ៉េនស្រុកខ្មែរអស់ហើយបងបើរបបបងល្អបងកុំខ្លាចខូចទីផ្សារខ្ញុំប្រកាសប្រាប់ថាតរ៉េនខ្ញុំអត់ល្អហើយបងតរ៉េនខ្ញុំសាច់ក្រាស់សាច់ក្រាស់មែនប៉ុន្តែសបកក៏ក្រាស់ដែរផ្លែអត់ស្អាតទៀតបើបងមានផលិតផលល្អនៅក្នុងដៃបងកុំខ្លាចខូចទីផ្សារដោយសារតែមាត់ខ្ញុំម្នាក់ខ្ញុំម្នាក់មិនអាចទូស្រុកខ្មែរបានខ្ញុំម្នាក់មិនអាចក្លុកស្រុកខ្មែរបានទេបងខ្ញុំម្នាក់មិនអាចធ្វើអីបានទេបងបច្ចៈជូនបងកន្លែងហ្នឹងបាញ់ត្រាំងខ្ញុំមានបងបាញ់ត្រាំងខ្ញុំលក់ជូនបងមួយថង់3000ណាបងណាបាញ់ត្រាំងលក់ជូនបងមួយថង់3000 1គីឡូ16000បងចង់បានបាញ់ត្រាំងដាក់ការកំងយកបាញ់ត្រាំងបងចង់បានត្រាវដាក់ការកំងយកត្រាវត្រាវលក់ឲ្យបងមួយថង់10000មួយថង់10000ត្រាវលក់ឲ្យបងមួយថង់10000មួយថង់10000ជូនបងហត់ផតមួយចាន6000បងហត់ផតមួយចាន6000មួយកេស24ចាន130,000ហត់ផតមាន6រសជាតិពូកូសិកូប៉ាសិកូប៉ាថៃស្ទិកប៉ាថៃហត់ដកវែងមួយចាន6000មួយកេស24ចាន130,000ចង់បានដាក់លេខដាក់ទីតាំងបងចង់បានបងដាក់លេខដាក់ទីតាំងណាបងណាចង់បានដាក់លេខដាក់ទីតាំងអរគុណច្រើនបងក្រេបតរ៉េនមួយ12000ទិញ10 100000បងមីនៅក្រោយលក់ប្រមាណបងចាបងមីខ្ញុំមានប្រភេទមីជូហែលរបស់ចិនបងខ្ញុំមានប្រភេទមីជូហែលរបស់ចិនខ្ញុំលក់មកកញ្ចប់5500ទិញ10កញ្ចប់គិត5000បងមីជូហែលរបស់ចិនមកកញ្ចប់5500ទិញ10កញ្ចប់គិត5000បងចង់បានមីកូរ៉េណូគ្រឿងសមុទ្រមកកញ្ចប់6000កូរ៉េណូតូចបងចង់បានមីកូរ៉េណូគោកមួយដុំ9000មាន5កញ្ចប់បងមីគោកម្ដុំ9000មាន5កញ្ចប់បងចង់បានមីគោកដាក់ការកំងយកមីគោកបងហើយសម្រាប់បងបងចង់បានមីគីមឈីសាច់គោម្ដុំ10កញ្ចប់16000ខ្ញុំចុះសល់ជូនបងនៅសល់13000មីកូរ៉េណូសាច់គោនិងគីមឈីម្ដុំ10កញ្ចប់16000ចុះសល់13000ជូនបងមីហើ7កម្រិតម្ដុំ10កញ្ចប់17000ជូនបងចង់បានដាក់លេខដាក់ទីតាំងបងចង់បាននំបន្លែលក់ជូនបងមួយកញ្ចប់6000បងនំបន្លែនំបន្លែមួយកញ្ចប់6000ជូនបងបងចង់បានប៉ាតេជៀនប៉ាតេជាជ្រូកចំហុយមួយដើម10000ទងន់កន្លះគីឡូបងចង់បានប៉ាតេជៀនមួយដើម8000 3ដើម20000 10ដើម6500ជូនបងចង់បានដាក់លេខដាក់ទីតាំងបងតរ៉េនខ្ញុំយកទៅយកប្រផុត4យប់ទុំអស់ជូនបងសាច់តរ៉េនផ្ញើបាន25ខេត្តក្រុង1គីឡូ48000ជូនបងតរ៉េនទុំនៅផ្ទះសំបត្តិទេបងតរ៉េនទុំនៅផ្ទះមកបានបង1គីឡូ10000អាចមកបានបងណាតរ៉េន1គីឡូ10000នៅផ្ទះមកបានអូនិក Hello ឌឿនសីហាអរគុណសម្រាប់ការគ្រប់គ្រងអរគុណសម្រាប់ការលើកទឹកចិត្តអរគុណច្រើនមែនតែនបងចាអរគុណបងវុធីសាចាចាំតែជន់ពេលយើងលិចអូន ចាអរគុណច្រើនបងតរ៉េន1គីឡូ13000ផ្លែធំ14000ផ្លែតូចបងចង់បានមួយណាប្រាប់ខ្ញុំបងសាច់តរ៉េនលឿងល្អគ្រាប់តូចសបកសបកក្រាស់បន្តិចបងតំណាប់លម៉ើ1គីឡូ10000បងតំណាប់លម៉ើ1គីឡូ10000 1គីឡូ10000ជូនបងបងទាំងអស់គ្នាខ្ញុំយកតំណាប់លម៉ើទៅទុកនៅណាតំណាប់លម៉ើ1គីឡូ10000 1គីឡូ10000បង តំណាប់លម៉ើ1គីឡូ10000បងចង់បានតំណាប់លម៉ើដាក់ការកំងយកតំណាប់លម៉ើសៅសលៃខ្ញុំលក់មកកញ្ចប់10000បងសៅសលៃខ្ញុំលក់មកកញ្ចប់10000ទិញ10កញ្ចប់គិត9000ផលិតផលសុខភាពមានដូចគ្រាប់ឈាក៏មានដែរបងគ្រាប់ឈាមកញ្ចប់10000 10000ជូតបងដូចគ្នាណាគ្រាប់ឈាបងចាខ្ញុំខ្ញុំនៅតែប្រកាន់គោលការណ៍ថាខ្ញុំលក់តរេនខ្មែរមកពីមេមត់ដូចដើមបង cherry ខ្ញុំអត់មានទេបងខែនេះផុតរដូវកាលហើយជំរាបសួរបងជំរាបសួរដងខ្ទិះមួយផ្លែ10000តិច10ផ្លែគិតមួយផ្លែ9500ដងខ្ទិះមួយផ្លែ10000តិច10ផ្លែគិតមួយផ្លែ9500ចង់បានដងខ្ទិះដាក់ការកំងយកដងខ្ទិះបងហើយបងបងចង់បានចន្ទីមួយថង់2ខាំកន្លះ10000 1គីឡូ38000ចន្ទីមួយថង់2ខាំកន្លះ10000 1គីឡូ38000បាយក្តាំងទឹកដោះគោមកកញ្ចប់កន្លះគីឡូ9000 10កញ្ចប់គិត8500ជូនបងសម្រាប់បងចង់បានបាយដោះគោបងចង់បានបាយសាច់ផាត់មកកញ្ចប់7000 3 20000 10គិត6500ជូនបងបាយសាច់ផាត់មកកញ្ចប់7000 3 20000 10គិត6500ជូនបងយកបាត់ដុំតឆាតចូលពេកបងចង់បានងៀតមាន់មួយថង5000បងងៀតមាន់មួយថង5000 1គីឡូ35000ជូនបងតរេនទុំខ្ញុំអត់លក់តាមខែទេបងខ្ញុំលក់តែនៅផ្ទះទេតរេនទុំដើម1គីឡូ10000ខ្ញុំលក់តែនៅផ្ទះហេអ្នកអនឡាញខ្ញុំអត់លក់អីបងធន់ខ្ញុំមិនលក់តរេនទុំដើមមានបញ្ហាប៉ុណ្ណឹងហើយ តងន់តែខ្ញុំលក់តាមអនឡាញទៀតខ្ញុំប្រាប់បងថាគេជន់ខ្ញុំកប់ថប់បងបងណាត្រូវការងៀតមន់ដាក់ការកំងបានមួយថង5000ខ្ញុំលក់នៅកំពង់ចាមបងចាដូចមើលខមមិនគាត់ទៅគាត់ថាជាតិនេះឆោមមិនស្អាតហើយមិនដឹងជាតិក្រោយឆោមយ៉ាងណាឆោមយ៉ាងណាក៏បានសំខាន់ឲ្យតែចិត្តខ្ញុំស្រស់ស្អាតបរិសុទ្ធមិនមានការចំណានឬឆានឹងអ្នកដតីគឺគ្រប់គ្រាន់បងអើយកុំខមមិនយកបឺខ្ញុំអត់មានបឺលក់អីបងខ្ញុំអត់មានបឺលក់អីបងគយខ្ញុំឈប់លក់អីរបស់ដែលក្លៀនខ្លាំងងាយខូចខ្លាំងគឺខ្ញុំអត់លក់ទេបងតរ៉េន1គីឡូ14000សម្រាប់អ្នកយក3គីឡូណាអ្នកយកមកផ្លែ3គីឡូ1គីឡូ14000លម៉ាវ1គីឡូ10000បងលម៉ាវ1គីឡូ10000សុំកុំទិញបឺព្រោះខ្ញុំអត់មានបឺលក់នៅក្នុង line ហ្នឹងឯងបងបឺអស់ហើយកែស្អែកបេះអត់បានទេចន្ទីមួយថង10000មួយថង10000ជូនបងបាយក្តាំងទឹកដោះគោមកកញ្ចប់កន្លះគីឡូ9000បងបាយសិផាត់មកកញ្ចប់7000 3 20000ចង់យកលក់តឆាតចូល page បងតម្លៃបោះដុំមាននៅក្នុង inbox page ដងមួយផ្លែ10000ទិញ10ផ្លែគិតមួយផ្លែ9500ជូនបងខ្នើខ្ញុំលក់ជូនបងមួយថងកន្លះគីឡូ15000បងខ្នើខ្ញុំលក់ជូនបងមួយថងកន្លះគីឡូ15000បងចង់បានខ្នើខ្ញុំដាក់ការដាក់ការកំងយកខ្នើខ្នើមួយថងកន្លះគីឡូ15000ចន្ទីខ្ញុំមួយថង2ខាំកន្លះ10000បងចន្ទីមួយថង10000 1គីឡូ38000តរ៉េនមេម៉ូតបងខ្ញុំធានាតរ៉េនខ្មែរជូនបងប្អូនទាំងអស់គ្នាអូនបងឈប់ប្លុកឯងបើសិនជាអូនចង់ចូលមកថាឲ្យបងបែបម៉េចក៏បានឲ្យតែអូនសប្បាយចិត្តបើការដែលអូនចូលមកជេរបងធ្វើឲ្យអូនសប្បាយចិត្តអូនជេរចោះហើយអូនទទួលយកនៅអីដែលអូនផលកម្មដែលអូនចូលមកជេរបងដោយអត់ហេតុផលនឹងចោះអូនតរ៉េនសាច់សុត1គីឡូ48000បងយកសាច់សុតបានបងតរ៉េនយកផ្លែធំគិតឲ្យ1គីឡូ13000បងតរ៉េនគិតឲ្យបង1គីឡូ13000តរ៉េនគិតឲ្យ1គីឡូ13000អូនជេរបានដោយសេរីអូនជេរភេទបងជាស្រីអូនជេរម៉ែអូនក៏ស្រីបងស្រីអូនក៏ស្រីកូនអូនក៏ស្រីបើអូននិយាយថាមុខបងដូចសេះមុខអូនមិនបានដូចទេបាប់សទេចលៀគ្នាម្នាក់បន្តិចទេបើបងមុខមិនស្អាតសុំឲ្យតែសម្ដានបងកុំរឆានទាអ្នកដតីប្រៀបធៀបអ្នកដតីទៅនឹងសត្វដេរឆានប៉ុណ្ណឹងគឺបងគ្រប់គ្រាន់ ព្រោះម្ដាយបងគ្រួសារបងពូជអំបោបងគ្រូបង្រៀនរបស់បងបរិញ្ញាបងមិនឲ្យចំណែនឬឆាននឹងអ្នកដតីមើងងាយអ្នកដតីដោយសត្វធាតសត្វដេរឆានគឺគ្រូបរិញ្ញាអ្នកភូមិម៉ែឪចាស់ទុំនៅជុំវិញខ្លួនមិនបដៅឲ្យបងធ្វើចរិតបែបហ្នឹងឯងអូនបាយក្តាំងទឹកដោះគោមកកញ្ចប់កន្លះគីឡូ9000 10កញ្ចប់គិត8500ជូនបងបើបើអត់បើយកដង2ដង1 10000ទិញ10ផ្លែគិតមួយផ្លែ9500ជូន តរ៉េនមួយផ្លែ5ទៅ6គីឡូបងយកប៉ុន្មានផ្លែបងប្រាប់អូនតរ៉េនធំអូនលក់ឲ្យ1គីឡូតែ13000ទេបងបច្ចៈជូនបងបងទាំងអស់គ្នាតម្លៃលក់គឺតម្លៃធូរថ្លៃសុំលើកដៃសាពះកំតវ៉ារកព្រីដឹកខ្ញុំអត់មានអីវ៉ាន់ព្រីដឹកឲ្យបងទេអីវ៉ាន់ខ្ញុំលក់ចំណេញតិចរហូតដល់គេចំណែនរុស្ស៊ីទូទាំងប្រទេសបងរកថោកដល់ថ្នាក់ណាទៀតបងរកថោកដល់ថ្នាក់ណាទៀតម្ចាស់ចិត្តអូនអញ្ចឹងកុំរកកុំរកថោកជាងនឹងទៀតអីអូនព្យាយាមរករបស់ដែលមានគុណភាពសម្រាប់បងហើយសូកូឡាស្រួយនៅផ្ទះមាន5ប្រអប់មកប្រអប់6000អស់5ប្រអប់ហ្នឹងឈប់យកមកលក់អីព្រោះបាក់ដាច់ស្តុកឲ្យបងម៉ាក់ហ្នឹងណាដាច់ស្តុកឲ្យបងអរគុណច្រើនបងយកតរៀន2ផ្លែផ្លែធំ1គីឡូគិត13000ជូនបងផ្លែធំគិត1គីឡូ13000ជូនបងចង់បានដាក់លេខដាក់ទីតាំងក្នុង inbox page យកបាយក្តាំងដោះគោមួយបាយដោះគោមួយ9000បង បាយដល់គោមួយ9000 10គិត8500ជូនបងរឿងអ្នកចិត្តខាងខ្ញុំនិយាយគឺជារឿងរបស់អ្នកចិត្តខាងខ្ញុំបើបងជ្រើសរើសជឿអ្នកចិត្តខាងខ្ញុំបងស្ដាប់អ្នកចិត្តខាងខ្ញុំបើបងជ្រើសរើសជឿខ្ញុំស្ដាប់ការបកស្រាយរបស់ខ្ញុំបងស្ដាប់ខ្ញុំហើយបងស្ដាប់ហើយបងថ្លឹងថ្លែងថាតើអ្នកចិត្តខាងដែរឃើញចង់ដាច់ឃើញចង់ឃើញយើងល្អអត់បើគាត់ចង់ឃើញយើងល្អគឺគាត់បិទមាត់ប្រកបរបរគាត់តែបើគាត់ចង់ឃើញយើងវិនិច្ឆ័យហាន់ហើយ គឺគាត់ប្រើមាត់របស់គាត់ដើម្បីសំអុយយើងបែបមិនក៏បានបើបងស្រើជឿអ្នកណាម្នាក់ដែលគ្មានផុសតាគឺជារឿងរបស់បងសម្រាប់ខ្ញុំគឺអត់បញ្ហាទេបងមនុស្សគ្រប់គ្នាមានសិទ្ធិនៅក្នុងការជឿមិនជឿទៅលើអ្នកណាម្នាក់ប៉ុន្តែខ្ញុំសូមប្រាប់បញ្ជាក់ប្រាប់បងថាសិទ្ធិសេរីភាពរបស់បងខាន់បញ្ចប់ត្រឹមសិទ្ធិសេរីភាពរបស់ខ្ញុំខ្ញុំមានសិទ្ធិរស់រានមានជីវិតសិទ្ធិប្រកបអាជីវកម្មស្របច្បាប់ហើយខ្ញុំនិយាយត្រង់អាជីវកម្មខ្ញុំអត់មានខ្នាតធំបុគ្គលិកក្រុមហ៊ុន20 30នាក់អីអត់ទេលក្ខណៈគ្រួសារឲ្យសុទ្ធសាធ ចិញ្ចឹមកូនចិញ្ចឹមម្ដាយម្ដាយធំដែលនៅជាមួយបងមើលតានៀបផ្ទះបងឃើញពីគ្រប់យ៉ាងហើយអ្នកមានមិនដែលដេកផ្ទះនៀបអស័យទេបងចង់គេអភិវឌ្ឍជាតិប៉ុណ្ណាក៏គេប្រើក្តារគេប្រើអីតែផ្ទះខ្ញុំនៅអានៀបអស័យឥឡូវបងអាចមកមើលបានបើខ្ញុំលក់យកចំណេញច្រើនខ្លាយទៅជាអ្នកមានដោយអីដែលគេគិតថាអូខ្ញុំយកចូល1គីឡូ8000លក់12000 13000 14000ខ្ញុំប្រាប់បងបើខ្ញុំចំណេញប៉ុណ្ណឹងមែនណា ខ្ញុំទិញវីឡានៅហើយព្រោះមនុស្សគ្រប់រូបត្រូវការទំនំផ្ទះធំទំនំខ្ពស់ព្រោះមនុស្សគ្រប់រូបត្រូវការផ្ទះធំទំនំខ្ពស់ហេតុអីបានម្នាក់ហ្នឹងជ្រើសរើសនៅបន្ទប់4គុណ4វាអត់ជំរើសវាអត់លុយតែមានលុយវាធ្វើហើយយកតំណាប់លម៉ា2គីឡូតំណាប់លម៉ា1គីឡូ10000បងតំណាប់លម៉ា1គីឡូ10000ជូនបងលម៉ា1គីឡូ10000ជូនបងតរេនបងតរេនផ្លែធំ1គីឡូ14000 អត់តរេនផ្លែធំ1គីឡូ13000តរេនផ្លែតូច1គីឡូ14000នំក្រេបតរេន1 12000ទិញ10 100,000បងនំក្រេប1 12000ទិញ10 100,000អូយចាំសួរតម្លៃមែនពុទ្ធោចាំយកតរេននេះអាហ្នឹង10000ចាចាំស្អែកទៅ នំក្រែបមួយ12000 10 100,000មកតិចដល់ទីតាំងគិតជូនមួយ10000ជូនបងបងអើយខ្ញុំអ្នកលក់កាហ្វេកំប៉ុងអង្គកំប៉ុងណាមេតាខ្ញុំទៅបងដោះលែងខ្ញុំទៅតែបើបងថាចង់រត់ត្បិតគឺបងរត់ទូទាំងប្រទេសធ្វើទាំងអស់គ្នាបងខ្ញុំគ្រប់គ្រងចំណិតចំណាត់ការរបស់បងហត់ផតខ្ញុំលក់មួយចាន6000បងហត់ផតខ្ញុំលក់មួយចាន6000មួយកេស24ចាន130,000ចង់បានដាក់លេខដាក់ទីតាំង អរគុណច្រើនបងអ្នកទៅអត់ដែរទិញអ្នកទិញអត់ដែរទៅដងខ្ទិះមួយផ្លែ10000ទិញ10ផ្លែគិតមួយផ្លែ9500ចាតរ៉េន1គីឡូ13000តាំងសបកផ្លែធំបងតរ៉េន1គីឡូ13000ទាំងសបកផ្លែធំតរ៉េន1គីឡូ13000តាំងសបកផ្លែធំបងចង់បានមួយផ្លែក្រោម5គីឡូខ្ញុំគិត1គីឡូ14000 ខុសគ្នាតាម1000ឯងបងអាធំក្រាស់ខ្លាំងអាតូចកម្រាស់ល្មមមិនក្រាស់ពេកមិនស្ដើងពេក បន្លែមានច្រើនប្រភេទបងមានបន្លែ VIP មួយថង់7000បន្លែធម្មតាមួយថង់3500ចង់បានមួយណាប្រាប់ខ្ញុំស្រួលរៀបចំជូនបងយកតរេន5គីឡូល្មើ1គីឡូតរេនលក់ឲ្យ1គីឡូ13000ក្នុងករណីបងយកមកផ្លែ5គីឡូគិតជូនបង1គីឡូ13000ល្មើ1គីឡូ10000ជូនបងល្មើ1គីឡូ10000ជូនបងចន្ទីខ្ញុំលក់មួយថង់10000បងចន្ទីលក់បងមួយថង់10000 1គីឡូ38000ជូនបងសាវ៉ាទិញក្រោម10គីឡូគិត10000ជូនបង បងខ្ញុំសុំតណាស្អែកក្រុមការងារចូលធ្វើការម៉ោង7ព្រឹកដល់ម៉ោង11ម៉ោង1ដល់ម៉ោង6បងតែមកម៉ោងហ្នឹងពួកគាត់ចូលធ្វើការជូនបងបងតែមកម៉ោងហ្នឹងពួកគាត់ចូលធ្វើការជូនបងណាបងណាចាបច្ចៈជូនបងបងទាំងអស់គ្នាហ្មងបងបងណាចង់ញ៉ាំតំណាប់ដលងជ្វាជប៉ុន1គីឡូ15000 2គីឡូ25000កន្លះគីឡូ7500ចង់បានដាក់លេខដាក់ទីតាំងបងចង់បានដាក់លេខដាក់ទីតាំងតម្លៃនេះតម្លៃធូរជូនបងតម្លៃនេះតម្លៃពិសេសជូនបងបងទាំងអស់គ្នា បងបងណាអត់តាមបានធ្វើការកំឡុងទិញទិញនៅក្នុងការ live នឹងបានរៀងរាល់ម៉ោងការងារបងបងទាំងអស់គ្នាតែមកលេខតាំងពីខ្សែបើផេកបងស្រួលពួកយើងធ្វើការជូនបងផ្លែគុយខ្ញុំស្គាល់អ្នកលក់តែខ្ញុំអត់យកមកលក់ឯបងគុយអាយុខ្លីគុយរបស់ដែលគេឃ្លានខ្លាំងប៉ុន្តែឆាប់ខូចអញ្ចឹងរបស់ហ្នឹងគឺនាំរឿងហ្មង បន្លែ VIP មួយថង់7000បងបន្លែ VIP មួយថង់7000តរេនយកមកផ្លែ5គីឡូអរគុណបងបន្លែតរេន1គីឡូ13000ជូនបងអ្នកទិញយកតរេនផ្លែធំមកផ្លែ5គីឡូឡើងគិត1គីឡូ13000ជូនបងខ្ញុំអរគុណបងបងដែលនៅតែជួយទិញខ្ញុំខ្ញុំអរគុណខ្លាំងមែនតើបងអរគុណខ្លាំងហ្មងបងបងទាំងអស់គ្នាដែលចូលមកជួយទិញខ្ញុំណាអរគុណខ្លាំងមែនតើហ្មងបងត្រូវការអីបង comment នៅក្នុងការ live ហ្នឹងខ្ញុំឆ្លើយប្រាប់បងបងទាំងអស់គ្នា ត្រូវការអីបង comment នៅក្នុង live ហ្នឹងខ្ញុំឆ្លើយប្រាប់បងប្អូនទាំងអស់គ្នាហត់ផតមួយកេះ24ចានតម្លៃ130,000បងចាបងណាវីជំរាបសួរបងបុគ្គលិកសម្រាប់ម៉ោង6ល្ងាចពួកយើងបិទលេខបិទការតាក់ទងទាំងអស់នៅសល់តែ line មួយទេបងនៅសល់តែ line មួយទេបង ដែលពួកយើងអឺនៅនៅ live រៀងរាល់ពេលដែលខ្ញុំ live បងហត់ផតមានរសជាតិប្រហិតសិកោអត់មានបងមានខ្នោក្រៀមខ្ញុំលក់មួយថង់កន្លះគីឡូ15000បងខ្នោក្រៀមខ្ញុំលក់មួយថង់កន្លះគីឡូ15000ចង់បានខ្នោក្រៀមដាក់ការកំងយកខ្នោក្រៀមមីកូរ៉េណូខ្ញុំមានមីកូរ៉េណូគ្រឿងសមុទ្រតូច6000កូរ៉េណូគ្រឿងសមុទ្រធំ10000បងកូរ៉េណូគ្រឿងសមុទ្រធំមួយដុំ10000បងចង់បានមីកូរ៉េណូគោកមួយដុំ9000 បងចង់បានមីកូរ៉េណូហើយ7កម្រិតមួយដុំ10កញ្ចប់17000បងចង់បានមីកូរ៉េណូសាច់គោគីមឈីមួយដុំ10កញ្ចប់16000ចុះសល់13000បងចង់បានមីជូរហើយរបស់ចិនមួយកញ្ចប់5500ទិញ10កញ្ចប់គិត5000យកត្រាវមួយបងត្រាវមួយថង់10000ជូនបងបងទាំងអស់គ្នាត្រាវមួយថង់10000មួយថង់10000ជូនបងបងទាំងអស់គ្នាចង់បានត្រាវដាក់ការកំងយកត្រាវត្រាវនៅណាបង ត្រាវមួយថង់10000មួយថង់10000ជូនបង ចាមីជូហើ3កញ្ចប់មីជូហើមួយកញ្ចប់5500ជូនបងមីជូហើមួយកញ្ចប់5500ជូនបងសាច់តរេន1គីឡូ48000ដងខ្ទិះ1 10000បន្លែ VIP មួយថង់7000បងបន្លែ VIP មួយថង់លក់ជូនបងតែ7000ទេណាបងណាបន្លែ VIP បន្លែ VIP មួយថង់តែ7000ទេបងចាំទី2ថង់20000បងដងមួយផ្លែ10000ជូនបងខ្នោមួយថង់15000ជូនបងល្មា1គីឡូ10000ជូនបង ល្មើ1គីឡូ10000ជូនបងអូផ្លេចបញ្ជាក់ប្រាប់អ្នកតលាការកំងក្នុង line នឹងបានកដោម្នាក់100បងតរ៉េនមូលខ្ញុំលក់13000 14000ផ្លែធំ13000ផ្លែតូច14000សាច់សុទ្ធ1គីឡូ48000បងប៉ាតេជៀនមួយដើម8000 3ដើម20000ប៉ាតេជៀនជ្រូកចំហុយមួយដើម10000តងន់កន្លះគីឡូកណាត់តឡង1គីឡូ15000កន្លះគីឡូ7500ត្រេនខ្ញុំយកពីផ្លែ10គីឡូបានរើឲ្យនៅកំពង់សោមហ្នឹងតោះតាបងឆាតចូលផេកបង គ្រាប់មូលចាំទីគ្រាប់មូលមួយថង់10000ចាំទីគ្រាប់មូលមួយថង់10000បងខ្នោគ្រាមួយថង់15000បងខ្នោគ្រាមួយថង់15000ទិញយកទៅលក់តមកបែ7គីឡូខ្ញុំគិតតម្លៃពិសេសជូនបងតំណាប់ដលង2គីឡូដងខ្ទិះ2ផ្លែដងខ្ទិះមួយផ្លែ10000តំណាប់ដលង1គីឡូ15000 2គីឡូ25000ចង់បានដាក់ការកំងបានបងចង់បានដាក់ការកំងបានតម្លៃនេះគឺតម្លៃធូរថ្លៃជូនបងបងទាំងអស់គ្នាហ្មងបង បងទិញអីខ្ញុំ review តំណែងហ្នឹងបងបងទិញអីខ្ញុំ review តម្លៃតំណែងហ្នឹងកុំឲ្យបងបងខាងខ្ញុំចង់ទិញអានេះគាត់និយាយពីអានោះចង់បងទិញអីខ្ញុំបង comment មកខ្ញុំ review អីវ៉ាន់ហ្នឹងជូនបងបងទាំងអស់គ្នាហ្មង ដោយបងចង់បានគ្រាប់ធញ្ញជាតិក៏ខ្ញុំមានលក់ដែរណាគ្រាប់ធញ្ញជាតិ1គីឡូ22000គ្រាប់ធញ្ញជាតិ1គីឡូ22000មួយកេះ5គីឡូ95000ជូនបងចន្ទទីមួយថង10000បងចន្ទទីមួយថង10000 1គីឡូ38000ជូនបងប៉ាតេជាតិមួយដើម8000 3ដើម20000 10ដើម6500ប៉ាតេជាតិជ្រុកចំហុយមួយដើម10000ទងន់កន្លះគីឡូចង់បានដាក់លេខដាក់ទីតាំង ចង់បានដាក់លេខដាក់ទីតាំងនៅក្នុង inbox តម្លាក់ការកំងក្នុងការ live បានបងដូចញៀតមន់ណាមួយថង5000 1គីឡូតែ35000ឯងបងបន្លែសំងួតមួយថង7000 1គីឡូ35000បន្លែធម្មតាមួយថង4ខាំ8500បងចុកតារ៉េនបកផ្លែតូច3គីឡូ1គីឡូ14000ហត់ផតមួយចាន6000បន្លែ VIP មួយកញ្ចប់7000បងប៉ាតេជាតិ3ដើម20000ដងខ្ទិះមួយផ្លែ10000តម្លាក់ការកំងក្នុង live បានកដោ100ផ្លែឈើ VIP 1គីឡូ35000បងនំក្រេបមួយ12000ទិញ10 100,000នំក្រេបមួយ12000ទិញ10 100,000បងហត់ផតមួយចាន6000មួយកេះ24ចាន130,000ដងខ្ទិះមួយផ្លែ10000 10ផ្លែគិតមួយផ្លែ9500ជូនបង ដងទីមួយផ្លែ10000ទិញ10ផ្លែគិតមួយផ្លែ9500ជូនថែមប៉ាតេជៀនមួយប៉ាតេជៀនមួយ8000ប៉ាតេជាជ្រុកចំហុយមួយ10000តំណាប់ដលងកន្លះគីឡូ7500បងស្រឡាញ់អ្នកលក់ណាលក់សិតតែរបស់ល្អអរគុណច្រើនបងជើងមន់ចិនអត់មានទេបងតារ៉េន1គីឡូ13000ផ្លែធំផ្លែតូច1គីឡូ14000សាច់សុទ្ធ1គីឡូ48000បង តលាការកំងក្នុង live គឺឲ្យកដោ100 100គ្រប់គ្នាទាំងអស់តរេនយកមកពីមេមុតត្បូងឃ្មុំបងដងខ្ទិះកម្ពុជាក្រមមួយផ្លែ10000 10ផ្លែគិតមួយផ្លែ9500ដងខ្ទិះមួយផ្លែ10000ទិញ10ផ្លែគិតមួយផ្លែ9500ចង់បានដាក់លេខដាក់ទីតាំងនៅក្នុងដាក់ការកំងក្នុង live តលាក់លេខទីតាំងនៅក្នុង inbox បងតលាក់លេខទីតាំងនៅក្នុង inbox ត្រេនលក់ឲ្យបង1គីឡូ13000ផ្លែធំផ្លែតូច1គីឡូ14000ចាំទីមួយថងចាំទីមួយថង10000បន្លែ VIP មួយថង7000បងខ្ញុំអត់លក់ត្រេនទុំស្រាប់តាមអនឡាញទេបងអធិស្ឋានណាខ្ញុំលក់តែតាមលក់តែចាស់ឲ្យបងផ្លែឈើក្រៀម1គីឡូ VIP 35000បងផ្លែឈើក្រៀម1គីឡូ VIP 35000 តម្លាក់លេខទីតាំងក្នុង inbox page បងបាញ់ត្រាងមួយថង3000ដែរបងបងណាបាញ់ត្រាងមួយថង3000 1គីឡូ16000បងយកទៅលក់ត5គីឡូឡើងខ្ញុំគិតតម្លៃពិសេសជូនបងបងយកទៅលក់តតម្លៃពិសេសជូនបងបងទាំងអស់គ្នាចាយយកនំតារ៉េត3នំតារ៉េត1 12000បន្លែក្រៀមមួយថង8500បងតំណាប់ដឡូ1គីឡូ15000ប៉ាតេជាតិ3ដើម20000ប៉ាតេជាតិឈុកមួយដើម10000យកតារ៉េនមួយផ្លែធំតារ៉េនមួយផ្លែធំ1គីឡូ13000 7ផ្អែមអត់មានទេបងអរគុណច្រើនបងយកប៉ាតេមួយប៉ាតេជាតិ18000ប៉ាតេជាតិជ្រូកចំហុយ10000បន្លែ VIP 1គីឡូ35000បង Strawberry ខ្ញុំមានតែ strawberry ក្រៀមបង strawberry ខ្ញុំមានតែ strawberry ក្រៀម strawberry ក្រៀមមកកញ្ចប់10000មកកញ្ចប់10000ជូនបង strawberry ស្រអត់មានទេយកដងមួយ10000តរ៉េន1គីឡូ14000អូយក3ផ្លែអរគុណច្រើនបងអរគុណបាញ់ត្រាងមកកញ្ចប់3000បងបាញ់ត្រាងខ្ទឹមណាលក់ឲ្យបងមកកញ្ចប់3000 1គីឡូ16000 ខ្ញុំបកស្រាយរួចអស់ហើយបងមើលវីដេអូខាងដើមបាន page ខ្ញុំមានតែមួយឯងបង page ខ្ញុំមានតែមួយឯងតរេនខ្ញុំយកទៅទុកយូរបំផុត4យប់ទុំអត់ទុកយប់ទី5អត់ទុំខ្ញុំដូរថ្មីជូនបងវិញយកទៅទុកយប់ទី5អត់ទុំខ្ញុំដូរថ្មីជូនបងវិញនំតរេនមួយ12000បងទិញ10 100000ជូនបង បានតរេនឲ្យបាត់បើ3គីឡូជួយ chat ចូល page ស្អែកម៉ោង7ព្រឹកក្រុមការងារគេចូលធ្វើការជូនបងចន្ទីមួយថង10000បន្លែក្រៀមមួយថង8500ជូនបងហត់ហត់មួយចាន6000ជូនបងបើអត់មានទេបងបើថ្ងៃហ្នឹងបេះអត់បានទេតោះតែថ្ងៃស្អែកល្ងាចបេះខាងស្អែកមកដល់ខ្ញុំចង់អត់ទទួលកំងបើទេបងព្រោះអត់ចង់តាក់មួយអាវ៉ាន់ផ្សេងចង់លក់អាវ៉ាន់ដែលមាននៅក្នុងផ្ទះ បងបងតាពាំងបាយជូរគ្រាមកកំប៉ុង8000 3កំប៉ុង20000មួយកែ12កំប៉ុង75000ចង់បានតាពាំងបាយជូរគ្រាមណាការកំងយកតាពាំងបាយជូរគ្រាមបងតាពាំងបាយជូរគ្រាមរបស់ប្រទេសអាមេរិកបងមកកំប៉ុង8000 3កំប៉ុង20000មួយកែ12កំប៉ុង75000ជូនបង